ទស្សនិកជនជាទីគោរពក្រសួងសុខាភិបាលកម្ពុជាបានចេញសេចក្តីសម្រេចកំណត់នីតិវិធីប្រតិបត្តិស្តង់ដារធ្វើចតាលិខិតរបស់អ្នកដំណើរដែលមកពីក្រៅប្រទេសបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ពេញលេញដូចនេះជាបន្តសូមឲ្យលោកអ្នកនាងតាមដានទស្សនានៅសេចក្តីសម្រេចរបស់ក្រសួងសុខាភិបាលដែលបានបណ្តាញព័ត៌មានហ្វ្រេសញូវទទួលបាននៅព្រឹកថ្ងៃប្រហស្សទី21ខែតុលាឆ្នាំ2021នេះដូចតទៅ ក្រសួងសុខាភិបាលបានចេញសេចក្តីសម្រេចស្តីពីនីតិវិធីប្រតិបត្តិស្តង់ដារស្តីពីការធ្វើចតាលិខិតរបស់អ្នកដំណើរមកពីបរទេសដែលបានចាក់វ៉ាក់សាំងកូវីដ-19ដូសមូលដ្ឋានបានពេញលេញនេះបើតាមសេចក្តីសម្រេចដែលបានបណ្តាញព័ត៌មានហ្វ្រេសញូវទទួលបាននៅព្រឹកថ្ងៃទី21ខែតុលាឆ្នាំ2021 ក្រសួងសុខាភិបាលបានបញ្ជាក់ថានីតិវិធីប្រតិបត្តិស្តង់ដារស្តីពីការធ្វើចតាលិខិតរបស់អ្នកដំណើរមកពីបរទេសដែលបានចាក់វ៉ាក់សាំងកូវីដ-19ដូសមូលដ្ឋានបានពេញលេញមានវិសាលភាពអនុវត្តទូទាំងប្រទេស សូមជម្រាបថាកាលពីថ្ងៃទី16ខែតុលាឆ្នាំ2021ក្រសួងសុខាភិបាលជូនដំណឹងកែប្រែលក្ខខណ្ឌធ្វើដំណើរនិងការធ្វើចតាលិខិតសម្រាប់អ្នកដំណើរចូលមកកម្ពុជាតាមគ្រប់ច្រកចូលដែលទទួលបានការចាក់វ៉ាក់សាំងដូសមូលដ្ឋានបានពេញលេញដូចតទៅ ត្រូវអនុវត្តរបបពិសេសទៅតាមការសម្រេចរបស់រាជរដ្ឋាភិបាលលើករណីនីមួយៗចំពោះភ្ញៀវផ្លូវការរបស់រាជរដ្ឋាភិបាលនិងមន្ត្រីថ្នាក់ដឹកនាំជាន់ខ្ពស់របស់រាជរដ្ឋាភិបាលដែលត្រឡប់ពីបំពេញបេសកកម្មនៅក្រៅប្រទេសត្រូវអនុវត្តរបបចតាលិខិតចំនួន3ថ្ងៃចំពោះវិនិយោគិនបុគ្គលិកជំនាញបច្ចេកទេសទាំងជនជាតិខ្មែរនិងបរទេសមន្ត្រីការទូត មន្ត្រីអនុវត្តគម្រោងសហប្រតិបត្តិការផ្លូវការនិងមន្ត្រីរាជការរបស់រាជរដ្ឋាភិបាលដែលត្រឡប់មកពីបំពេញបេសកកម្មនៅក្រៅប្រទេសត្រូវអនុវត្តរបបចតាលិខិតចំនួន7ថ្ងៃចំពោះអ្នកដំណើរទូទៅដែលជាជនជាតិខ្មែរឬជនបរទេសនិងដោយឡែកត្រូវអនុវត្តរបបចតាលិខិតចំនួន14ថ្ងៃ ចំពោះអ្នកដំណើរគ្រប់ប្រភេទដែលមិនបានចាក់វ៉ាក់សាំងកូវីដ-19ឬមិនទាន់បានវ៉ាក់សាំងដូសមូលដ្ឋានបានពេញលេញសូមជម្រាបថាតាមរយៈសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលរាជរដ្ឋាភិបាលកម្ពុជាបានផ្តល់នូវអតិថិភាពខ្ពស់សម្រាប់អ្នកធ្វើដំណើរចូលមកកម្ពុជាទាំងខ្មែរនិងបរទេសដែលបានចាក់វ៉ាក់សាំងបង្ការជំងឺ កូវីដ-19បានពេញលេញខណៈអ្នកដែលចាក់មិនបានពេញលេញគឺត្រូវបន្តធ្វើចតាលិខិតអរយៈពេល14ថ្ងៃដដែល កម្មវិធីនេះឧបត្ថម្ភដោយបូរីGolden Park បូរីGolden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ